ក្រុមហ៊ុនជីបម៉ុងគ្រុបសហការឧបត្ថម្ភដោយសហកសិផលធម្មជាតិលេងនវត្រាកសិផលជាតិគិតសុខភាពជាចម្បងជាងស៊ីមញូស៊ីកសេនធ័រនាំចូលផ្ដាច់មុខម៉ាកយ៉ាម៉ាហានិងម៉ាកល្បីៗលំដាប់ឋានៈពិភពលោកជាច្រើនទៀត
ผลิตภัณฑ์สดตำลายซ้อมร่มการตัวตูนเขาเต้าขปูเจียงซีเมนูเซ็กเซนเตอร์